ទស្សនិកជនជាទីមេត្រីនៅថ្ងៃច័ន្ទនេះអាជ្ញាធរសុខាភិបាលនៅក្នុងទីក្រុងហូជីមិញប្រទេសវៀតណាមបានរាយការណ៍ពីការរកឃើញករណីឆ្លងនៃជំងឺអុតស្វាជាលើកដំបូងនៅក្នុងប្រទេសតែមិនបានបញ្ជាក់ព័ត៌មានលម្អិតពាក់ព័ន្ធទៅនឹងអ្នកជំងឺនេះនោះទេ។អញ្ញាធិសុខាភិបាលនៅក្នុងទីក្រុងហូជីមិញប្រទេសវៀតណាមនៅថ្ងៃច័ន្ទសប្តាហ៍នេះបានរាយការណ៍ពីការរកឃើញជាលើកដំបូងនៅករណីជំងឺអុតស្វាតែមិនបានបញ្ជាក់ព័ត៌មានលម្អិតពាក់ព័ន្ធនឹងអ្នកជំងឺនោះទេនេះបើតាមការចេញផ្សាយដោយសារព័ត៌មាន VN Express នៅថ្ងៃច័ន្ទទី3ខែតុលាឆ្នាំ2022នៅក្នុងសេចក្តីថ្លែងការណ៍របស់ខ្លួនអញ្ញាធិសុខាភិបាលក្នុងទីក្រុងហូជីមិញបានឲ្យដឹងទីថាពួកគេកំពុងធ្វើកិច្ចការប្រតិបត្តិការជាមួយអញ្ញាធិពពន់ដើម្បីតាមដានករណីឆ្លងនិងទប់ស្កាត់ករណីឆ្លងជំងឺអុតស្វាក្រសួងសុខាភិបាលវៀតណាមក៏ធ្លាប់បានប្រកាសដែរថាអ្នកដំណើរទាំងឡាយណាដែលចូលមកក្នុងប្រទេសដោយមកពីតំបន់មានករណីឆ្លងជំងឺអុតស្វានឹងត្រូវដាក់ឲ្យនៅក្រោមការតាមដានឬត្រូវធ្វើចតាលិខិតប្រសិនបើមានរោគសញ្ញាគួរឲ្យសង្ស័យក៏បញ្ជាក់ថាអង្គការសុខភាពពិភពលោកដែលហៅកថា WHO បានប្រកាសចាត់ទុកជំងឺអុតស្វាជាភាពអាសន្នចំពោះវិស័យសុខាភិបាលសកលដោយមានករណីឆ្លងជាង 35,000 ករណីត្រូវបានរាយការណ៍នៅក្នុងប្រទេសចំនួន92ក្នុងនោះមាន12អ្នកបានស្លាប់កត្រឹមខែសីហាកន្លងទៅ។